ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្មេងស្រីម្នាក់កំពុងធ្វើឲ្យកក្រើក Facebook ដោយសារតែសម្លៀកបំពាក់ក្នុងថ្ងៃ Halloween របស់នាងពិធីបុណ្យ Halloween គេប្រារព្ធឡើងគឺចំថ្ងៃទី31ខែតុលាតែក៏មានកន្លែងខ្លះគេប្រារព្ធមុនថ្ងៃនេះក៏មានដែរបុណ្យ Halloween គេតុបតែងមុខនិងស្លៀកពាក់សម្លៀកបំពាក់ប្លែកៗបែបរន្ធត់អាចធ្វើឲ្យអ្នកផ្សេងភ័យចង់លួចប្រលឹងក៏ថាបានក្នុងនោះផងដែរកាលពីពេលថ្មីៗនេះនាថ្ងៃទី27តុលាគេប្រទះឃើញក្នុង Facebook បរទេសមួយបានបង្ហោះរូបនិងវីដេអូទាក់ទងនឹងក្មេងស្រីហ្វីលីពីនម្នាក់គាត់ស្លៀកសម្លៀកបំពាក់ទាក់ទងនឹងបុណ្យនេះដែលធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងព្រមទាំងមានការចុះផ្សាយពីសារព័ត៌មានល្បីៗទូទាំងពិភពលោកផងដែរចាកុមារីម្នាក់នេះបានតុបតែងខ្លួនក្នុងពិធីបុណ្យ Halloween ចាមើលទៅគឺពិតជាប្លែកខ្លាំងជាងគេតែម្ដងដោយសារតែយើងមើលឃើញហើយគឺថាកនៅខាងលើឯក្បាលនៅឯខាងក្រោមវិញចាគឺប្លែកខ្លាំងណាស់ហើយបងអូនស្រីបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលខ្លាំងដោយសារតែបានផុសវីដេអូទៅមានអ្នកចូលមើលរហូតដល់21លានដងក្នុងត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះចាគឺថាមានទាំងសារព័ត៌មានល្បីៗចុះផ្សាយថែមទៀតផងចាពិតជាមិនធម្មតានោះទេចាហើយពិធីបុណ្យ Halloween នេះសម្រាប់អ្នកដែលចូលរួមគឺសុទ្ធសឹងតែផាត់មុខនិងតុបតែងខ្លួនបែបជាខ្មោចចាហើយមួយវិញទៀតទីកន្លែងក៏ដូចជាចំណីអាហារក៏តុបតែងតាក់ទងទៅនឹងខ្មោចបែបនេះផងដែរហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា